ក្រៅអន្តរកម្មរបស់សម្ដេចតេជោអៃដាមហ៊ុនទៀននិងវុលត្រឡប់ទៅរកភាររជានិងកូនកွန်វីញចាត់ទុកថាជាដំណឹងវិវត្តទៅមុខជាវិជំនាមមួយពាក់ព័ន្ធទៅនឹងរឿងរ៉ាវរបស់អៃដាមហ៊ុនទៀនដែលជាខ្មួយប្រុសបង្កើតរបស់សម្ដេចតេជោនយោបាយរដ្ឋមន្ត្រីដែលនៅរសៀលថ្ងៃទី3ខែមករាឆ្នាំ2023នេះសម្ដេចប្រកាសថាខ្មួយប្រុសរបស់សម្ដេចនិងវុលត្រឡប់ទៅរួមរស់ជុំប្រពួនកូនវីញ សម្ដេចបានបង្ហាសាអំពីដំណឹងពាក់ព័ន្ធនិងត្រកូលហ៊ុនអមនឹងរូបភាពវីដេអូកូនគូលថាថ្ងៃនេះប្រើពេល3ម៉ោងដើម្បីហាត់វីដេអូកូនគូលនៅតារាងក្បែរផ្ទះចូលឆ្នាំសកលមិនបានសម្រាប់ព្រោះមានកម្មវិធីកាងារសម្ដេចបានបន្តថាជាមួយនឹងការវែកបានល្អក៏ទទួលបានព័ត៌មាន ពីលោកនិតសវឿនដែលជាអ្នកសម្របសម្រួលឲ្យបងប្អូននឹងវិលត្រឡប់ទៅនៅជាមួយនឹងភរជិយានិងកូនកូនវិញសម្តេចឯកជូបន្តថាខ្ញុំកាន់តែសប្បាយចិត្តដោយឃើញក្រុមមួយជះរូបរាងគ្នាដោះស្រាយបញ្ហាគ្រួសារបានយ៉ាងល្អគូរំលឹកថាសម្តេចឯកជូហ៊ុនសែនបានលាតត្រដាង រឿងរ៉ាវឯកឧត្តមហ៊ុនជីជាមួយនឹងនារីរូបស្រស់មួយរូបដែលមិនមែនជាភរិយារៀបការស្រស់ច្បាប់កាលពីរត្រីថ្ងៃទី1ខែមករានោះថាក្រុមប្រុសរបស់សម្ដេចគឺលោកហ៊ុនជីបានបង្ហោះរូបភាពជាមួយនឹងនារីម្នាក់ដែលមិនមែនជាប្រពន្ធការបង្ហោះសាររបស់សម្ដេចដែលមានខ្លឹមសារសម្ដេចបានឃើញ Facebook ហ៊ុនជីបង្ហោះរូបថតជាមួយនឹងនារីម្នាក់រួចសម្ដេចបានចូលទៅសួរថាតើតែជាប្រពន្ធរបស់លោកហ៊ុនជីឬជាស្រីតែពុំមានចម្លើយ មួយជាក់លាក់នេះទេរដ្ឋទាំងលោកហ៊ុនជីក៏មិនចេញមកមំភືដែរសម្តេចទីជូបានសរសេរសាសាបន្ថែមទៅថាដើម្បី댕ច្បាស់តើជាប្រព័ន្ធស្របច្បាប់ឬជាស្រីយកប្តីគេខ្ញុំបង្ខំចិត្តប្រើភេកផ្លូវការរបស់ខ្ញុំដើម្បីសួរបញ្ជាក់ទៅហ៊ុនជីទៅ댕ច្បាស់ ក្រោយពីប្រកាសលើ Facebook សម្តេចកតថ្លៃសាជាសាធារណៈក្នុងវិធីបើកការដ្ឋានសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនិងផ្លូវតភ្ជាប់ទៅខេត្តក្រចេះនាថ្ងៃទី2ខែមករាឆ្នាំ2023សម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថា សម្ដ so េចបានប្រកាសព្រមានដកផ្កាយ2លឺស្មារបស់ហ៊ុនជាដែលត្រូវជាក្មួយប្រុសបង្កើតរបស់សម្ដេចបន្ទាប់ពីបានឃើញក្មួយរូបនេះបង្ហោះរូបជាមួយនឹងនារីម្នាក់ដែលមិនមែនជាប្រពន្ធដើមស្រុកច្បាប់សម្ដេចក៏បានស្នើឲ្យនារីដែលមានទំនាក់ទំនងជាមួយនឹងហ៊ុនជាស៊ុំប្រញាប់ដកខ្លួនចេញសត្រីដែលបង្ហោះជាមួយនឹងហ៊ុនជាមិនមែនជាប្រពន្ធរបស់ហ៊ុនជាទេគឺជាស្រីរបស់ហ៊ុនជាសម្ដេចឯកជោក៏បានអដងថាសម្ដេចបានធ្វើការស៊ូនោមស្រាវជ្រាវ លោកហ៊ុនជាមិនធ្លាប់មានការលែងលះជាមួយនឹងប្រពន្ធដើមនោះទេគណៈបច្ចុប្បន្នលោកហ៊ុនជាមានកូនស្រី2នាក់ធំៗទីផងសម្ដេចក៏បានបញ្ជាក់យ៉ាងដូចនេះថាសោមនាងទី2សោមដកខ្លួនចេញបានទីដោយសមអភិវនីយនិងនិជ័យចំចំតែម្ដងស្រីដែលកំពុងបង្ហោះ Facebook ជាមួយនឹងអាចារ្យមិនមែនជាប្រពន្ធអាចារ្យនោះទេគឺជាស្រីរបស់អាចារ្យនេះគឺជាប្រសារបស់សម្ដេចក្រៅពីនោះសម្ដេចក៏បាន ឲ្យអាយ៉ដ ਾਮ នេតវឿនអក្យសនងការនគរបាលជាតិហៅលោកហ៊ុនជីទៅធ្វើការសាក់សុផងដែរសម្តេចបានគូបញ្ជាក់ថាតើហ៊ុនជីចង់ពាក់ផ្កាយពីរបន្តឬចង់អស់ផ្កាយនយោបាយនេះឲ្យច្បាស់ជាមួយគ្នានោះដែរសម្តេចឯកជូក៏ព្រមមានຈັດវិធានការផ្លូវច្បាប់លើលោកហ៊ុនជីដោយមិនមានការយុគយល់គួយឲ្យវិញនោះឡើយសម្តេចបានលើកឡើងថា ហ៊ុនជាខូចដោយសារមានប្រពួន២នាក់ហើយបានចែកទៅថតជាមួយនឹងសម្តេចនៅពិធីមង្គលការមួយដែលកន្លងមកសម្តេចក៏បានលើកឡើងថាការបង្ហោះបែបនេះធ្វើឲ្យប្រពួនកូនដើមឈឺចាប់ហើយសម្តេចជាឪពុកក៏មានការឈឺចាប់ផងដែរមុនឈានដល់ការថ្លែងជាសាធារណៈអំពីទំនាក់ទំនងរបស់ក្រុមប្រុសសម្តេចនិងនារីរូបស្រំអ្នកទៀតมันមិនមែនជាភារយាស្រោចច្បាប់នោះសម្តេចនិជូបបានបង្ហោះស៊ូនំរឿងនេះតាំងតើពីត្រីថ្ងៃទី1ខែមករា ឆ្នាំ2023មកក្រៅពីការបង្ហោះសាក់សួរចំចំទៅលោកហ៊ុនជាសម្តេចថែមទាំងបង្ហោះរូបថត២ស្លាកក្នុងនោះ១ស្លាកជារូបថតលោកហ៊ុនជាជាមួយនឹងនារីរូបស្រស់និង១ស្លាកទៀតជារូបថតរបស់លោកហ៊ុនជាជាមួយនឹងប្រពន្ធនិងកូនថតឈើជាមួយនឹងសម្តេចឯកឧត្តមតែម្ដង ជាងនេះទៅទៀតឆ្លើយតបទៅនឹងការបਿੰជិមបទិរបស់មហាជនលើបញ្ហានេះសម្តេចតាចூបានលើត្រដាងរឿងអតីតកាលដែលលោកហ៊ុនជាធ្លាប់ធ្វើដាក់នារីជាប្រពួនស្រោះច្បាប់ដោយសម្ដេចបានសរសេរមានខ្លឹមសារដូចនេះថារឿងដែលគួរឆ្ងល់កាលពីឆ្នាំ1995ស្រឡាញ់កូនក្រមុំគេដែលជាប្រពួនដើមម្ដាយគេមិនឲ្យហ៊ុនជាចាប់ជំរិតនៅកំពង់ចាមហើយជាប់ឃុំនៅទីនោះ ខ្ញុំជាឪពុកមៀត្រូវសម្រួលជាមួយនឹងម្ដាយនិងគ្រូសារខាងកូនស្រីកុំឲ្យប្តឹងនិងសូមឲ្យរៀបការសម្តេចដេជួបានសរសេរបន្តថាគ្រូសារខាងលើយោគយល់ព្រមឲ្យរៀបការដែលខ្ញុំចិញ្ចឹមចំណាយរៀបការឲ្យក្មួយស្រាប់តែมันឃើញប្រពន្ធដែលរៀបការពេញច្បាប់បាយជាចេញស្រីផ្សេងទាំងប្រពន្ធដើមនិងកូនត្រូវរស់នៅយ៉ាងជាចាប់ទៅវិញ នេះជាការថ្លែងរបស់សម្តេចតេជោដោយក្នុងនោះសម្តេចក៏បានប្រកាសជាផ្លូវការថាខ្ញុំនៅតែទទួលស្គាល់គូប្រសាដែលរៀបការបញ្ច្បាប់មិនមានការលែងលះគ្នាទេច្បាប់យើងប្តីមួយប្រពន្ធមួយក្រោយពីការលើកឡើងលើការបង្ហោះរូបភាពសាសនានឹងនារីលើ Facebook របស់សម្តេចហ៊ុនសែននោះសម្តេចតេជោក៏បានបញ្ជាក់ថាភៀកគីខាងស្រីដែលសម្តេចថាស្រីរបស់លោកខុនជាក៏ឃើញ Facebook ស្រីនោះក៏បានបង្ហោះរូបថត ដូច ਲੋ កហ៊ុនជាដែរសម្តេចបានសរសេរព្រមានទៅនេរីនោះថាតានាងចង់ឲ្យហ៊ុនជាអស់ផ្កាយពីលើស្មារតីខ្ញុំមានសិត្តឈឺឆ្អាលព្រោះខ្ញុំចង់ថែរក្សាត្រកូលហ៊ុនបាទចំពោះអតីតបរមេននេះសូមជម្រាបតបទៅអ្នកជុះគ្នានៅវីដេអូក្រៅក្រៅទៀតសូមអរគុណសូមគ្រប់លា